ូម្បីតែខ្យងក៏មានកម្មវិធីជួបជុំគ្នានៅក្រៅដែលបងប្អូននេះគេណាត់គ្នាម៉ោង11យប់12យប់គេមកពិកនិចនៅក្រៅដោយមនុស្សលោកដែរនឹងយប់ឡើងខ្លះទៅក៏នៅក្រៅឡើយតាន់ចូលផ្ទះអីជាដើមស្រួលមានកម្មវិធីរាល់ថ្ងៃដោយតែមនុស្សលោកយើងដែរនឹងមានកម្មវិធីឡើងផ្ទះខុកកណាត់ជប់លៀងអីអញ្ចឹងទៅហើយថ្ងៃនេះស្រួលកម្មវិធីឡើងផ្ទះថ្មីញ៉ាំបានដើមប្រទេសរៀងថ្មីថ្មីនេះគេប្របួលគ្នាមកជប់ជុំគ្នាហ៎ប្រទេសនេះគឺថាលោះល្អណាស់នាំគ្នាឡើងផ្ទះម្ដងគ្នាយើងនិយាយទៅមកអត់មានខ្វះចន្លោះទេបងប្អូនហើយស្រួលមកទាំងបេប៊ីខ្ចងប៉ាប៉ាម៉ាម៉ាខ្ចងប្របួលគ្នាមកទាំងពូជតែម្ដងមកស៊ីឲ្យណាណៃហើយមកហើយនិយាយដើមគេទៀតកុំរឹកគេចេះអ្នកចេះចែកគ្នាម្នាក់ម្តងម្នាក់ម្តងមកសន្លឹកមកសន្លឹកចឹងទៅចេះចែកគ្នារស់ទៀតណាបើប្រហែលគ្រឿងនេះវិញគឺថាដេករៀងជ្រុលតិចអញ្ចឹងហើយផឹងប្រញាប់វាឡើងតិចតែអញ្ចឹងស៊ីអត់តន់គេទេនិយាយទៅទៀងម៉ោងហ្មងបងប្អូនម៉ោង11យប់12យប់នេះគឺថាគេណាត់គ្នាចេញមកហើយហើយមួយនេះដូចគ្នានេះនិយាយពីថាប្រងអូយប្រងនេះបើសិនជាវាចេះស្ដាប់ចរៀងដាក់បត់ពឺតនឹងពឺតដាក់មកបត់នឹងឲ្យស្ដាប់ហើយទិញវាវិភកមកមិនដឹងសបាយមិនមកនេះគឺថាភ្លុកទឹកភ្លុកដីលើកមកទាំងតបហ្មងអត់មានខ្លាច់ចិត្តម្ចាស់ផ្ទះគេអីបន្តិចសោះហើយនេះឃើញស្លឹកជីប្រហែលថ្ងៃហ្នឹងមិនថាស្លឹកជីស្លឹកម្ទេសអីទេតណាំតដាំហ្នឹងមានប្រហោងប្រហោងអញ្ចឹងណាគាត់ថាអូខ្ចងបានដៃទៀតហើយមានណាយប់ឡើងយប់ពេលចុចមើលឃើញសតតែខ្ចងទុំឲ្យពេញដើមជីដើមម្ទេសវាមិនមានគ្រប់ដើមទេគ្រាន់តែថាកន្លែងណាដែលវាធ្លាប់ស៊ីវាមកតែកន្លែងហ្នឹងឯងគឺទៀងហ្មងបងប្អូននេះខ្ញុំសង្កេតមើលតើតើវាស៊ីមកផើងហ្នឹងឲ្យអស់ហើយបើវាទៅស៊ីតំណាំអីផ្សេងផ្សេងទៀតវាចេះដែរហ្នឹងវាបួសគ្នាស៊ីទាំងក្រុមទាំងក្រុមណាចានិយាយទៅនេះខ្ញុំតរតម្រេះដែរបងប្អូនមិនដឹងថាមានវិធីសាស្ត្រណាមួយអាចកម្ចាត់ខ្ចងហ្នឹងឲ្យអស់ណាពួកអីបងយើងដឹងស្រាប់ហើយថាខ្ចងនេះវាចេញមកស៊ីតំណាំតែពេលយប់ទេម៉ោងយើងរៀបគេងនឹងឯងដល់ពេលយប់ពេកអញ្ចឹងទៅពេលខ្លះក៏ភ្លេចដែរចាភ្លេចអស់កម្លាំងគេងលក់បាត់អញ្ចឹងណាហើយខ្ចងនេះបើសិនតើវាមកស៊ីហើយចាយើងកម្ចាត់វាអត់ទាន់ពេលទេមកយប់នឹងអាចអស់មកផើងនឹងក៏ថាបានដែរពួកអីនឹងខ្ញុំមានដាំផ្កាមកដើមនោះនិយាយថាអូយលាស់ល្អណាស់ស្លឹកឡើងត្រួយខ្ចីតែម្ដងមានណាតើមកយប់នឹងគេនាំគ្នាស៊ីបងប្អូនអើយស៊ីឡើងខ្ទេចខ្ទីទាំងផ្កាទាំងត្រួយទាំងបដូលទាំងប្លោកអីនឹងស៊ីខ្ទេចខ្ទីអស់ហើយហើយដល់ពេលតម្រុំតើវាលូតលាស់មកវិញនឹងគឺថាมันងាយទេនៅពេលដែលខ្ចងវាស៊ីហើយនោះវាមានរំអិលចារំអិលវាឡាយជាប់នៅស្លឹកឈើដែលវាតោងនឹងចាពួកអីខ្ចងនេះខ្ចងស្រាតវាអត់មានសបកទេតែដល់ពេលវាវានៅលើជីតំណាំរបស់យើងនោះអូយខ្ពើមដែរហ្នឹងបងប្អូនចឹងហើយតំណាំដែលយើងដាំខ្លួនឯងវាធម្មជាតិមែនប៉ុន្តែក៏មិនមែនបានន័យថាយើងមិនបាច់លាងទឹកអីដែរចាគឺត្រូវលាងទឹកឲ្យស្អាតស្អាតបងប្អូនអត់មានថាអូតំណាំដាំខ្លួនឯងអត់មានជាតិគីមីធម្មជាតិធម្មជាតិបេះមកដាក់ចូលមាត់ផ្លុកថាអត់មានលាងទឹកលាងអីអត់បានទេបងប្អូនពួកអីក្នុងអាជីរំអិលរបស់ខ្ចងហ្នឹងណាបងប្អូនឆែកមើលក្នុង Google ទៅចាគេមានដាក់ដែរថាវាមានប្រភេទប៉ារ៉ាស៊ីតប្រភេទដង្កូវប្រភេទអីហ្នឹងវាជាប់នៅក្នុងអាជីរំអិលហ្នឹងបើសិនជាយើងញ៉ាំតំណាំចាបន្លែផ្លែឈើដែលយើងដាំខ្លួនឯងហើយមានខ្ចងវាលើហើយលាងអត់ស្អាតចាវាអាចមានបញ្ហាសុខភាពទៅថ្ងៃក្រោយតែទោះបីយ៉ាងណាក៏ដោយចាបងប្អូនលាងទឹកឲ្យស្អាតស្អាតទៅយើងមើលមិនឃើញដែរហ្នឹងព្រោះតំណាំយើងដាំខ្លួនឯងពិតមែនប៉ុន្តែក៏អាចមានដង្កូវសត្វរុយអាចដាក់ឬក៏សត្វល្អិតដែលមានពឹសមានមេរោគអីផ្សេងផ្សេងវាទុំពីលើណាចាហើយយើងញ៉ាំទៅវាអាចចុកពោះឈឺពោះរាករូសឬក៏មានបញ្ហាអីផ្សេងផ្សេងដែលយើងមើលវាមិនឃើញដោយសារយើងអត់ប្រយ័ត្នណាចឹងមិនថាអ្នកខ្លះក៏ដែរញ៉ាំត្រីឆៅស៊ូស៊ីអីទេហេតុអីក៏មានសត្វល្អិតក្នុងពោះដោយសារតែយើងអត់មានអនាម័យក្នុងខ្លួនចាពេលខ្លះយើងលាងបន្លែផ្លែឈើដែលយើងទទួលទានលាងអត់បានស្អាតអត់បានលាងដៃឲ្យបានត្រឹមត្រូវវាគួរផ្សំគ្នាមុខតិចមុខតិចដោយសារយើងអត់សើអនាម័យចឹងឯង
តាមពិតប្រធានបတ်ថ្ងៃនេះនិយាយពីខ្ចងទេប៉ុន្តែហៀហោទៅដល់រឿងអនាម័យណានៃទៀតហើយបងប្អូនចាអញ្ចឹងបើសិនអ្នកទាំងអស់គ្នាដឹងពីវិធីកម្ចាត់ខ្ចងងាយស្រួលជាងហ្នឹងណាដោយទីថាយើងមិនបាច់តើចាប់វារយយប់អញ្ចឹងបងប្អូនមានវិធីសាស្ត្រអីផ្សេងបងប្អូនជួយខមមិនប្រាប់នាងខ្ញុំនៅខាងក្រោមវីដេអូនេះផងហើយក៏សូមអរគុណទុកជាមុនផងដែរចា